តោះអាបឺតថ្ងៃនេះយើងលេងប្រឡងកំណាព្យម្ដងអី អឺគ្នាមានតែខ្លាចអីរឿងសាកល្បងកំណាមគ្នានេះក៏ខានប្រើប្រាស់វិជាគុណនេះយូរដែរហើយឥឡូវយើងសាកល្បងកំណាមម្ដងមើលឥឡូវឯងខ្លាំងឯងចាប់ផ្ដើមមុនមើលយើងទៅវិក្រយតែម្ដង គេថាកុលាបតែមានបន្លារីឯស្នេហាគង់មានឧបសគ្គអាដៃជាប់ច្បាក់ដឹងតែប៉ូលីសចាប់បានហើយ អឺកំណាព្យចឹងចឹងចង់មកប្រឡាំងដំរីជើង4គង់តែមានផ្លត់អ្នកប្រាជ្ញចេះស្ទាត់គង់តែអត់ចាំ អូនៅស្ទើរនៅស្ទើរហើយចាំស្ដាប់យើងម្ដងទឹកហូរក្រោមស្ពានស្ពាននៅលើទឹកយប់ថ្ងៃល្ងាចព្រឹកទឹកហូរក្រោមស្ពាន អឺអាកំណាព្យនេះគ្មានន័យអីបន្តិចផងហ៎ចេះតែយកមកប្រៀបធៀបជាមួយគេដែរធ្វើហើយជាមួយគ្នាវិញម្ដងទឹកហូរដាច់ដាច់អាចហូរដុំដុំមើលពីចម្ងាយស្មានតែនំភ្លក់ពីបៃដុំបានដឹងថាអាចហេហេហេ កំណាព្យរបស់ឯងនិយាយចេញមកដូចអសិលធម៌ដល់ហើយអាបឺតអញ្ចឹងឯងจะមើលកំណាព្យគ្នាម្ដងមើលតើវាមានន័យជាងឯងឬអត់កំណាព្យឯងនេះពិបាកទទួលយកណាសត្វក្អែកលើដំរីដំរីនៅក្រោមសត្វក្អែកព្រឹកថ្ងៃយប់ស្អែកជាថ្ងៃដែលបងចូលដណ្ដឹងអូន អឺអាកំណាព្យនេះពាក្យព្រានារីហ្មងហ៎ចេះតែនិយាយចេញមកកើតដែរហើយយមើលកំណាព្យគ្នានេះម្ដងណាគ្នាដាក់ឲ្យផ្អើលហ្មង តើកំណាព្យអ្វីដែលឯងនិយាយចេញមកបើសិនជាគ្នាស្ដាប់ហាក់បីដូចជាមិនមានន័យអ្វីខ្លឹមសារអ្វីបន្តិចសោះ ឥឡូវនេះចាំគ្នាដាក់មកឃ្លាឯងផ្អើលហ្មងទឹកហូរកាត់ខ្សាច់ខ្សាច់មិនហូរតាមទឹកយប់ថ្ងៃល្ងាចព្រឹកបងនៅស្រឡាញ់អូនយប់ថ្ងៃល្ងាចព្រឹកបងនឹកតែអូនម្នាក់ កំណាព្យប្រុសព្រានអញ្ចឹងឯងចេះនិយាយចេញកើតដែរឯងយមើលគ្នាសូត្រលក្ខណៈបែបប្រុសស្មោះម្ដងអូនរាប់លេខចុះរាប់លេខឲ្យអស់ដល់លេខ36ថ្ងៃស្អែកអូនកុំព្រួយបងនាំផ្លែឈើ36មុខមកដល់មុខផ្ទះស្រីទុកចិត្តបងចោះណាស្រស់ពិសីសូមអូនកុំជឿប្រុសកន្ទឺដូចអាបឺតណាថ្លៃបើបានទៅវាវាបោកតែខ្លួនអូនទេ យើអានេះនិយាយយកតែល្អខ្លួនឯងគេនេះក៏អាក្រក់រហូតម៉ា បើឯងអាក្រក់មែនឲ្យគ្នាថាល្អមិនកើត ឯងខំណាស់ក៏លើកមុខមាត់គ្នាដែរព្រោះយើងមិត្តភក្តិគ្នាច្រើនឆ្នាំហើយតោះឥឡូវយើងឈប់ប្រកួតកំណាព្យគ្នាទេទៅព្រោះយប់ស្មាននេះហើយយើងក៏នៅទៅផ្ទះដែរ អញ្ចឹងគ្នាក៏ទៅផ្ទះវិញដែរបាយបាយ។